ពាក្យសម្ដីដែលថៃចោតមកសម្ដេចបវរធិបតីបងប្អូនណានៅថ្ងៃនេះថ្ងៃ11ខែ3 2026រដ្ឋមន្ត្រីក្រសួងការបរទេសថៃបានចោតមកសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរបស់កម្ពុជាដែលធ្វើការចោតមកថាសម្ដេចបានផុសសារដើម្បីពន្យានៃការប្រជុំ JBC ដោះស្រាយវិវាទកម្ពុជាជាមួយថៃទៅក្រោយចូលឆ្នាំណាក្រោយបុណ្យចូលឆ្នាំប្រពៃណីជាតិចង់ប្រាប់ឯងថាយ៉ែសម្ដេចអត់ដែរផុសអញ្ចឹងទេហើយសម្ដេចក៏មិនដែរពន្យាពេលនៃការដោះស្រាយវិវាទទឹកដីរបស់កម្ពុជាមួយថៃដែរមួយប្រទេសឯងដែរណាអញ្ចឹងពាក្យពេចន៍ឯងគ្រាន់តែបោកវិជាជនឯងទេអារដ្ឋមន្ត្រីក្រសួងការបរទេសនេះរដ្ឋមន្ត្រីក្រសួងការបរទេសរបស់កម្ពុជាក៏អត់ដែរមានសារលិខិតមួយនេះចេញដែរព្រោះកម្ពុជារងចាំឯងហើយក៏បានបញ្ជូនលិខិតនៃការស្នើសុំដោះស្រាយដែរសម្រាប់ចូលប្រជុំ JBC ឯងទេដែលបញ្ជាឯងទេដែលបើកវិជាជនឯងណាដើម្បីតែការបោះឆ្នោតណាឯងអត់ហ៊ានចូលប្រជុំ JBC ទេបញ្ជារហូតព្រោះឯងដឹងថាការចូលប្រជុំ JBC គឺត្រូវតែវាស់វែងបន្ទាត់ព្រំដែនណាវាស់វែងទៅតាមផែនទីបារាំងឥណ្ឌូចិនណា1 លើ 200,000 អញ្ចឹងឯងកិច្ចបេះរហូតឥឡូវឯងមកចោតណាសម្ដេចធិបតីវិញឯងសាហាវឯងបោកប្រជាជនឯងសាហាវបំផុតហ្មងណានេះរដ្ឋមន្ត្រីក្រសួងការបរទេសនេះគ្រាន់តែជាសារព័ត៌មានរបស់ពួកវាចុះផ្សាយហើយក៏ជាពាក្យពេចន៍របស់រដ្ឋមន្ត្រីក្រសួងការបរទេសរបស់ថៃដែរដើម្បីចេញមកដើម្បីខ្លែងបន្លំដើម្បីបោកប្រជាជនរបស់វាហ្នឹងណាហើយចោតមកកម្ពុជាថាកម្ពុជាអត់ព្រមចូលដោះស្រាយវិវាទណាអត់ព្រមចូលប្រជុំ JBC ទាំងអស់នេះគឺឯងកលាប់ទាំងអស់ឯងបច្ចេកទិសទាំងអស់គឺពួកឯងទេដែលមិនហ៊ានចូលប្រជុំ JBC ហើយកម្ពុជាបានដាក់លិខិតម្ដងជា2 ដងហើយដើម្បីរុញស្ថានភាពហ្នឹងរុញឲ្យប្រទេសថៃចូលដោះស្រាយចូលប្រជុំ JBC ដើម្បីបញ្ចប់វិវាទកម្ពុជាជាមួយថៃហើយពួកឯងហ្នឹងនៅព្រំដែនគឺពួកឯងកោខ្លាំងបំផុតពួកឯងនាំរឿងខ្លាំងបំផុតណាហើយស្មានតែមិនអត់ដឹងមែនព្រោះនៅព្រំដែនហ្នឹងច្បាស់ពួកឯងកោពួកឯងសន្សំរឿងគ្រប់ច្រកទាំងអស់ហើយពួកឯងខ្លែងបន្លំដើម្បីបោកប្រជាជនពួកឯងបងប្អូនមកមានព័ត៌មានបន្ថែមពីប្រទេសដែលឈ្លានពានទឹកដីរបស់កម្ពុជាខ្ញុំនឹងផ្សព្វផ្សាយជូនពុកម៉ែបងប្អូនបន្តទៀត